ឯងមើលទៅដូចរៀងមានមានះអំនួតអញ្ចឹងគោបាត់បង់ការកោតក្រែងចំពោះរៀមច្បងដែលធ្លាប់មានបទពិសោធន៍មុនទៅដោយសារយើងស្វឹងនឹងចំណេះស្វឹងនឹងដូចថាការរាប់អានស្គាល់មនុស្សអីចឹងទៅវាធ្វើឲ្យបាត់អបច្ច័យនធម៌នៅពាក្យអបច្ច័យនធម៌មានន័យថាការចេះកោតក្រែងចំពោះរៀមច្បងឪពុកម្ដាយគ្រូអីចឹងទៅអាចថានៅវ័យក្មេងខ្ចីគិតខ្លីហើយពេលខ្លះទៅអាចកើតចិត្តមើលស្រាលថាគេមិនដល់អញហើយក៏មានមានះនៅក្នុងខ្លួនមើលងាយគេសំបីគេរៀមច្បងគេចាស់ទុំជាប្រធេរៈអីហ្នឹងក៏នៅគិតថាគេមិនដល់អញអាហ្នឹងស្វឹងនៅក្នុងធម៌ស្វឹងច្រើនណាស់ស្វឹងអញប្រកែអញឆ្លាតអញល្អជាងគេអញល្បីជាងគេការងារនឹងបើអត់ពីអញទៅដួលអញ្ចឹងគឺងក់ងររតែឈប់រតែបោះចោលដើម្បីឲ្យគេមវអីអីចឹងទៅហើយធ្វើម៉េចឲ្យគេត្រឲ្យគេលន់តួអានឹងបើក្នុងភាពជាអ្នកដឹកនាំគេហៅមនុស្សនៅក្មេងខ្ចីក្មេងខ្ចីទាំងវ័យក្មេងខ្ចីទាំងចិត្តគំនិតហើយនឹងក្មេងខ្ចីទាំងបទពិសោធន៍ហើយដល់ចឹងធ្វើអីនឹងឆេវឆាវមុងម៉ាំងព្រុសប្រាស់មិនមានចិត្តអំណត់អត់ធន់ទេហើយអានឹងបើពេលវេលាទៅមុខតិចទៀតទៅជួបរឿងច្រើនទៅវ័យរៀងចំណាស់ទៅជួបមនុស្សបានច្រើនទៅអាចរៀនសូត្របដូរចិត្តបដូរមានះនឹងបានខ្លះបើអាចដូចថាកំណត់ដឹងខ្លួនឯងណាប៉ុន្តែបើថានៅតែមានះអញ្ចឹងអានឹងធ្វើការមួយគេមិនមិនមិនកើតមិនបានល្អទេល្មងល្មាំងហើយយូរយូរទៅគេធុញណាមានណាគេអង្គុយតាមកគ្រប់គ្រងយើងរហូតទេអញ្ចឹងគេថាបើធំបានទេក៏ជើញតាមដំណើរចោះអាហ្នឹងទៅទៀតហ៎គេស្រឡាញ់ចំណេះដឹងជំនាញប្រកែប៉ុន្តែចិត្តហ្នឹងវាមិនសេះមិនសូវចេះអត់ធន់អញ្ចឹងធ្វើការងារមិនបានចុះសម្រងហើយគេធុញគេធុញឃើញទ្រាំណាមិនមែនជាចរិតរបស់អ្នកដឹកនាំទេបើយើងមិនបានអប់រំចិត្តមិនបានស្វែងយល់អំពីដំណើរនៃធម្មជាតិនឹងពេលរឿងអីកើតឡើងមិនត្រូវតាមបំណងរបស់យើងយើងមួម៉ៅយើងចង់ឲ្យរឿងនឹងមកអញ្ចេះវិញតាមចិត្តយើងចង់បានចង់ឲ្យមនុស្សនឹងត្រូវតែធ្វើតាមការគិតរបស់យើងហើយរឿងវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេហើយមនុស្សក៏មិនមែនចេះតែធ្វើតាមបំណងយើងគ្រប់ពេលដែរវាមានហេតុគ្រប់គ្រាន់ទើបរឿងហ្នឹងវាកើតមកអញ្ចឹងរឿងល្អក្តីរឿងអាក្រក់ក្តីបើអាការប្រាថ្នាជាប់ជំពាក់ចង់នឹងខ្លាំងហើយដល់ពេលវាមិនបានដូចយើងប្រាថ្នានឹងខកចិត្តក៏ខ្លាំងដែរចឹងវាតតែយើងរៀនស្វែងយល់ពីការពិតបំណងប្រាថ្នាយើងមានហើយប៉ុន្តែក៏ត្រូវប្រាប់ខ្លួនឯងថា វាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេបើបុណ្យយើងមានការព្យាយាមយើងគ្រប់គ្រាន់វានឹងបានសម្រេចទេដូចជាយើងដាំទឹកមកកំសៀវវាត្រូវការពេលវេលាបើក្តៅនឹងវាគ្រប់គ្រាន់ទឹកនឹងវាពុះហើយបើដុតនឹងវាមិនទាន់ចំណាយពេលគ្រប់គ្រាន់ត្រូវដល់វាពុះវាមិនពុះទេយើងទទួលស្គាល់ថាហេតុដែលយើងធ្វើមកបានប៉ុណ្ណឹងយើងចង់បាន100ប៉ុន្តែវាបាន80ដោយសារហេតុហ្នឹងវាមានតែ80អញ្ចឹងយើងប្រឹងបន្តទៅទៀតទៅយើងចង់ឲ្យគេបានល្អជួយណែនាំគេទៀតទៅបើយើងមួម៉ៅក្តៅក្រហាយខឹងជេរបតិចផ្ដាសាទៅអា80ហ្នឹងវានៅតែ80ដដែលទេវាប៉ិនវាបានអាមួម៉ៅក្តៅក្រហាយកើតទុកហ្នឹងជាងតើរៀនស្វែងយល់អំពីដំណើរនៃធម្មជាតិហេតុផលហ្នឹងរឿងល្អកើតឡើងក៏យើងហ៊ានទទួលព្រមទទួលរឿងមិនល្អក៏ត្រូវតែប្រឈមមុខដែរថាអាហ្នឹងវាជាហេតុផលវាមានហេតុប៉ុណ្ណឹងទើបបានផលប៉ុណ្ណឹងមកហើយប្រឹងប្រែងបន្តទៅទៀតទៅមិនមែនស្អីស្អីត្រូវតែបានដូចយើងគិតមិនមែនគេចេះតែធ្វើតាមចិត្តយើងចង់ទេតែកាលណាយើងដាក់កំណត់អញ្ចឹងហើយគេមិនធ្វើតាមរឿងមិនដូចចិត្តអាហ្នឹងយើងកើតទុក្ខខ្លាំងហើយយើងអត់មានបញ្ញាយើងមានតែការប្រកាន់ខ្លាំងទៅយើងកើតទុក្ខក៏ខ្លាំងដែរមានកូនចៅមួយចំនួនហ្នឹងสนុំពរថាលោកគ្រូធ្លាប់និយាយពីការដឹងគុណម៉ែឪហ្នឹងច្រើនហើយសូមឲ្យលោកគ្រូនិយាយពីរឿងមេដាបេដាខ្លះផងដោយសារមានចំណុចខ្លះលោកឪពុកអ្នកម្ដាយលោកអាងគាត់ជាអ្នកបង្កើតអញ្ចឹងគាត់ប្រើសិទ្ធិអំណាចនឹងជាមនុស្សចាស់គឺថាគ្របសង្កត់មិនផ្ដល់ឱកាសឲ្យកូនចៅនឹងបានផ្ដល់យោបល់ឬក៏មានជាមតិក្នុងការគិតពិចារណាអីទេគឺថាអញថាអញ្ចឹងត្រូវតែធ្វើតាមអញបើមិនធ្វើតាមអញទេអញចេះចោះអីចឹងទៅហើយចឹងវាមានសម្ពាធផ្លូវចិត្តដល់កូនចៅមួយចំនួនដែរដោយសារដូចថាឪពុកម្ដាយមិនមែនលះបង់កិលេសអស់ណាវានៅអាមួម៉ៅអាក្រេវក្រោតអាតូចចិត្តអន់ចិត្តនឹងហើយដល់អញ្ចឹងពាក្យសម្ដីខ្លះទង្វើខ្លះវាប៉ះពាល់រហូតដល់វាយទាត់ធាក់ឬក៏គៀបសង្កត់អីចឹងទៅទៀតក៏មានឯកូនចៅខ្លះផ្ញើសារមកហ្នឹងអាចថាគាត់ព្រួយបារម្ភពីកូនក្នុងការរៀបចំជីវិតរបស់កូននឹងរៀនសូត្រធ្វើមុខរបរប៉ុន្តែតើឪពុកម្ដាយមានឧបេក្ខាមានបញ្ញាដែរយើងគិតថាកូនមិនអាចស្ថិតនៅក្រោមការគ្រប់គ្រងយើងរហូតបានទេគេត្រូវមានជីវិតខ្លួនគេគេត្រូវទទួលខុសត្រូវគ្រួសារគេអញ្ចឹងតើតែផ្ដល់ឱកាសឲ្យគេមានលទ្ធភាពក្នុងការសម្រេចចិត្តគ្រប់គ្រងជីវិតហើយនឹងឲ្យគេចេះឈរឲ្យមានលំនឹងរឹងប៉ឹងក្នុងជីវិតកុំឲ្យស្អីស្អីតិចរត់មករយយើងឬក៏យើងអ្នកគ្របសង្កត់ទាំងស្រុងទៅដោយដបូលផ្ទះយើងអត់ យើងគ្របទៅអាស្មៅឬក៏ដើមឈើពីក្រោមហ្នឹងវាអត់សូវដុះលូតលាស់បានល្អវាវល់វល់អញ្ចឹងណាអញ្ចឹងយើងផ្ដល់ឱកាសឲ្យកូនចៅនឹងរឹងប៉ឹងយើងអញ្ចឹងបាននៅក្នុងព្រហ្មវិហារធម៌នឹងមេត្តាស្រឡាញ់ករុណាជួយសង្គ្រោះពេលកូនមានទុក្ខមុទិតាពេលកូនសុខសប្បាយយើងសប្បាយជាមួយដល់ឧបេក្ខាមានបញ្ញាមួយកំណត់ដឹងថាកូនត្រូវតែរឹងប៉ឹងន័យមួយថាស្រឡាញ់កូនឲ្យស្មើគ្នាន័យមួយថាកូនត្រូវតែជាមនុស្សម្ចាស់ការលើជីវិតខ្លួនឯងកូនត្រូវតែមានចំណេះដឹងកូនត្រូវតែចេះគ្រប់គ្រងជីវិតខ្លួនឯងអញ្ចឹងឲ្យកូននឹងមានទាំងសមត្ថភាពចំណេះដឹងជំនាញសុខភាពហើយមានទាំងជំហរស្មារតីនឹងរឹងប៉ឹងហើយអញ្ចឹងដើម្បីឲ្យកូនមានជំហរស្មារតីរឹងប៉ឹងវាតល់តាមម្ដាយឪពុកនឹងដូចថាឲ្យកូននឹងអាចមានឱកាសអាចសម្រេចចិត្តនៅលើជីវិតរបស់ខ្លួនឯងបានខ្លះដែរមិនមែនថាប្រឡែងទៅទាំងស្រុងទេប៉ុន្តែត្រូវតែឲ្យកូននឹងរៀនរក្សាជំហររៀនម្ចាស់ការលើជីវិតខ្លួនឯងទើបថ្ងៃក្រោយទៅកូននឹងរឹងប៉ឹងបានបើមិនចឹងទេទុនល្វែកល្វក់មិនអាចរឹងប៉ឹងមិនអាចប្រឈមមុខនឹងបញ្ហាក្នុងជីវិតបានទេអ្នកខ្លះហ្នឹងនិយាយអីក៏ដឹងដែរដឹងឲ្យទៅពីគ្រប់រឿងឲ្យតែមានប្រធានបទលើកមកនឹងមិនចេះស្ងាត់ទេលើកពីនេះមកនិយាយខុសខ្លះត្រូវខ្លះនិយាយឲ្យតែបានលឺមាត់ក៏មាននិយាយឲ្យតែគេកោតទៅក៏សឹងមានអានឹងគេជាមនុស្សខ្វះការអត់ធន់ក្នុងការនិយាយក្នុងការគ្រប់គ្រងចិត្តខ្លួនឯងវាពុះកជ្រោលចង់តែបង្ហាញចង់តែនិយាយចង់តែឲ្យគេដឹងថាខ្លួនឯងនឹងចេះហើយដល់ពេលអ្នកចេះមែនតើនោះពេលខ្លះគេអង្គុយសើចទៅវិញប្រៀបធៀបមនុស្សប្រភេទនឹងមនុស្សប៉ោតអត់ទឹកវារងអារាំងបានតែសំឡេងបើអ្នកដែលគេចេះមែនតែនប៉ោតមានទឹកមិនសូវលឺទេប៉ុន្តែធ្ងន់និយាយមួយម៉ាត់មួយម៉ាត់មកបានការជាងពេលខ្លះយើងរៀនរក្សាមាត់ខ្លះកុំឲ្យយើងចេះគ្រប់រឿងគ្មានចន្លោះបើនៅក្នុងធម៌លោកហៅសព្វញ្ញូសព្វញ្ញូមានន័យថាដឹងគ្រប់សំដៅទៅលើព្រះសម្មាសម្ពុទ្ធប៉ុន្តែយើងជាពុទ្ធជននេះអ្នកខ្លះហ្នឹងគឺថានិយាយដូចលាកផ្ទុះផុងផាំងមុងម៉ាំងទៅគ្មានគិតដល់វេនគេនិយាយដល់ម៉ោងហើយស្ដាប់គេខ្លះផងអីអត់ទេហើយដល់ពេលយូរយូរទៅខ្លាយទៅជាសម្ដីស្រូវវាស្រាលថ្ងៃក្រោយគ្រាន់តែឃើញមនុស្សហ្នឹងអើយដូចជាមិនសូវជាបានសាច់កាយទេដូចលាកផ្ទុះផុងផាំងផុងផាំងអញ្ចឹងព្រះអង្គសម្ដែងនៅក្នុងពគាថាធម្មបទហ្នឹងនិយាយច្រើនប៉ុន្តែអត់បានការចាញ់និយាយមួយម៉ាត់ពីរម៉ាត់ប៉ុន្តែវាមានប្រយោជន៍អញ្ចឹងយើងសុខចិត្តរៀនរក្សាតម្លៃនៃពាក្យសម្ដីរបស់យើងបើនិយាយទៅដោយប្រុងប្រយ័ត្នមើលពេលវេលារើសរកពាក្យសម្ដីណាឲ្យបានសមរម្យហើយយើងចេះស្ដាប់គំនិតយោបល់អ្នកដទៃចេះរៀនសូត្រចេះកន្លែងខ្លះយើងមិនដឹងហ្នឹងកុំ ទៅក៏កុំប្រឹងធ្វើដឹងពេកធ្វើងងខ្លះទៅដើម្បីបានទទួលចំណេះដឹងពីអ្នកដទៃយើងនិយាយបានតាដូចថាកកោកកាយរឿងដែលយើងចេះហើយប៉ុន្តែបើយើងស្ដាប់ទៅយើងបានទទួលចំណេះដឹងថ្មីអាចមានចំណេះដឹងថ្មីដែលយើងមិនទាន់ចេះអញ្ចឹងយើងរៀនរក្សាមាត់យើងឲ្យបានល្អតាមផ្លូវមកវត្តហ្នឹងហើយនឹងនៅតាមភូមិហ្នឹងឃើញបងប្អូនយើងខ្លះពេលល្ងាចគាត់ដូចសប្បាយគាត់ជុំគ្នាជួលកៅផឹកស៊ីច្រៀងរាំដាក់បាសក្អិលក្អិលគាត់ដូចអត់ខ្វល់រឿងថាកូវីដមិនកូវីដអីទេជុំគ្នាហើយគឺសប្បាយហើយអានឹងខ្ញុំណាត់ថាភាពនឹកឃើញដូចនៅប្រទេសអឺរ៉ុបនិងអាមេរិករាល់ថ្ងៃនេះដែលមនុស្សមួយចំនួនហ្នឹងអត់ខ្វល់នឹកថាវាមិនអីទេហើយដល់ពេលវាអីផ្ទុះបាត់ហើយមួយថ្ងៃស្លាប់អស់1000អ្នកជាងអីចឹងទៅនៅអាមេរិកហ្នឹងបើវាឆ្លងស្លាប់ម្នាក់ឯងអាហ្នឹងមិនជាប្រមាណទេប៉ុន្តែនៅវាអាចនឹងឆ្លងដល់ប្រពន្ធកូនដែលគ្នាមិនដឹងអីនៅផ្ទះហ្នឹងវាជាការយកអាយុជីវិតខ្លួនឯងអាយុជីវិតគ្រួសារទៅបដូរនឹងដបស្រាវាជារឿងដូចថាការមិនទទួលខុសត្រូវខ្លាំងមែនទែនក្នុងនាមយើងជាម្ចាស់គ្រួសារហើយក្នុងនាមយើងជាពលរដ្ឋក្នុងក្នុងក្នុងភូមិក្នុងស្រុកហ្នឹងហើយទោះបីជារដ្ឋប្រឹងប៉ុណ្ណាក៏ដោយបើយើងមិនព្រមចូលរួមការពារអាយុជីវិតខ្លួនយើងអាយុជីវិតគ្រួសារទេវាអន្តរាយទាំងអស់គ្នាហើយអានឹងព្រះអង្គសម្ដែងពីសេចក្តីប្រមាទព្រះអង្គសម្ដែងថាប្រមាទតោមច្ចណោប្រទាំងការប្រមាទធ្វើប្រហែសហ្នឹងជាផ្លូវនៃសេចក្តីស្លាប់ហើយហើយដល់ពេលមុំដឹងខ្លួនវាខកពេលបាត់ហើយស្លាប់ប្រពន្ធស្លាប់កូនស្លាប់ខ្លួនឯងឆ្លងគេឆ្លងឯងអានឹងយើងបង្កវិនាសកម្មដល់គ្រួសារដល់សង្គមជាតិជាបាបកម្មធ្ងន់អញ្ចឹងស្មានថាចាំពេលហើយនឹងផឹកស៊ីអីក៏ផឹកចុះប៉ុន្តែក្នុងកលៈទេសៈនេះវាជាការមើលងាយជីវិតខ្លួនឯងផងជីវិតគ្រួសាររបស់ខ្លួនឯងផងហើយនឹងជាការផ្ដល់នៅហានិភ័យដល់ប្រទេសជាតិដែលកំពុងតែជួបបញ្ហានឹងផងបើយើងអង្គុយចាំសេចក្តីសុខពីអ្នកដទៃតើគេញឹមដាក់គេសរសើរគេលើកជើងបានយើងសប្បាយចិត្តអានឹងគ្រោះថ្នាក់ពីព្រោះសុខនឹងនៅនឹងគេពេលណាគេសប្បាយចិត្តគេឲ្យយើងពេលណាគេអត់សប្បាយចិត្តគេអត់ឲ្យយើងកើតទុក្ខអញ្ចឹងវាតើយើងមានស្មារតីពិចារណាថាបើគេសរសើរគេលើកទឹកចិត្តអានឹងវាជាផលបុណ្យ ជាផលនៃការប្រឹងប្រែងរបស់យើងប៉ុន្តែបើគេនិយាយអាក្រក់ដោយកំហឹងនិន្ទាឈ្នានេះក៏កុំឲ្យយើងរងឥទ្ធិពលពីពាក្យសម្ដីរបស់គេនឹងពេកគិតថាវាជាផលបាបគ្រាន់តែជាសំឡេងប៉ះតិចហើយរលត់ទៅវិញបាត់មិនយកមកអោបទុកទេយើងប្រឡែងវាទៅទោះជារឿងល្អក្តីរឿងមិនល្អក្តីកើតហើយរលត់ទៅវិញហើយយើងហាមឃាត់វាមិនបានវាជាដំណើរនៃធម្មជាតិអញ្ចឹងផ្លូវចិត្តរបស់យើងវាមានប្រព័ន្ធការពារគឺបញ្ញាស្មារតីមើលអំពីរឿងរ៉ាវដែលកើតឡើងវាមានហេតុមានផលរបស់វាទោះជារឿងល្អក្តីទោះជារឿងមិនល្អក្តីហើយយើងទទួលយកបានទាំងសងខាងដូចយើងរែកមិនរែកចឹងគឺថ្លឹងថ្លែងគ្នាជីវិតនេះវាមានពេលបានល្អវាមានពេលមិនបានល្អវាមានពេលគេសរសើរវាមានពេលគេនិន្ទាវាមានពេលយើងធ្វើខុសហើយគេស្ដីបន្ទោសវាមានពេលយើងធ្វើល្អហើយគេលើកតម្កើងវាមានពេលយើងធ្វើល្អហើយមានអ្នកនិន្ទាឈ្នានេះបើដល់យើងក៏មានដែរអាហ្នឹងយើងគួរឲ្យអាណិតគាត់វិញឯងអត់មានអីត្រូវទៅខឹងទៅតាមជេរបតិចផ្ដាសាគាត់ទេអាណិតថាគាត់ខ្វះបញ្ញាចិត្តចំណែននិន្ទាឈ្នានេះក្តៅក្រហាយខ្លួនឯងគួរឲ្យអាណិតវិញតាមិនគួរឲ្យខឹងចងគំនុំគុំគួនជាងយើងអត់ផ្ញើសេចក្តីសុខនៅនឹងរបស់ខាងក្រៅនៅនឹងអ្នកដទៃឯងយើងព្យាយាមបំពេញកិច្ចការងារឲ្យអស់ពីចិត្តពីថ្លើមជាតួនាទីរបស់យើងរឿងគេសរសើររឿងគេនិន្ទាហ្នឹងរឿងគេយើងទៅហាមឃាត់ការគិតហាមឃាត់មាត់គេមិនបានទេបើគេសរសើរក៏អរគុណគេទៅប៉ុន្តែកុំឲ្យមានមោទនភាពអួតក្អេកក្អាងហើយបើគេនិន្ទាយកមកពិចារណាថាវាជាកំហុសរបស់យើងយើងធ្វើមិនទាន់គ្រប់គ្រាន់ឬក៏គេមានចិត្តចំណែននិន្ទាបើថាយើងខុសឆ្គងហើយយើងអរគុណគេដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងយើងគួរអរគុណគេហើយបើគេនិយាយដោយចិត្តអាក្រក់កំហឹងចំណែននិន្ទាហ្នឹងយើងអាណិតគាត់ព្រោះគាត់ស្ពាយបាបយកទៅតាមខ្លួនអញ្ចឹងយើងប្រព័ន្ធការពារចិត្តរបស់យើងរឹងមាំយើងអត់សូវរងឥទ្ធិពលពីខាងក្រៅមកនេះអ្នកខ្លះហ្នឹងមានទម្លាប់ជួយចិត្តតាមដានដឹងរឿងគេជីវិតផ្ទាល់ខ្លួនប្តីប្រពន្ធសង្សារមុខរបរអញ្ចេះចុះបើត្រូវនិយាយហ្នឹងគឺថាព្រោះអូបែកអូហូស្ទឹងទៅជួនកាលរឿងខ្លះដឹងជាងសម័យខ្លួនគេម្ចាស់រឿងនឹងទៅទៀតក៏មានដែរកាត់ស្មានខ្លះបន្ថែមបន្ថយខ្លះនិយាយនឹងដូចថាខ្លួនឯងនឹងដឹងសពដឹងគ្រប់ទៅបើវាជាការរៀនសូត្រយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងអានឹងជារឿងល្អឯងគាត់ផឹងប្រែងមិនតស៊ូមិនបានគាត់បានជោគជ័យអញ្ចឹងអីចឹងតែអានឹងជារឿងល្អប៉ុន្តែគាត់និយាយគ្រាន់តែដើម្បីនិយាយវាអត់មានបានប្រយោជន៍ដល់យើងអ្នកនិយាយហើយអ្នកស្ដាប់ហ្នឹងក៏វាអត់បានប្រយោជន៍ទៀតពេលខ្លះទៅវាជ្រុលជ្រោះទៅជារឿងពលឹះទៅជារឿងបកាច់ប្រខូចបន្ថែមបន្ថយអីចឹងវាជារឿងបាបទៅវិញព្រោះមាត់នេះវាជាប្រភពនៃបុណ្យក៏បានបុណ្យច្រើនព្រះអង្គប្រើពាក្យសម្ដីជួយដោះទុក្ខមនុស្សបានច្រើនណាហើយក៏ជាប្រភពនៃបាបដែរពីព្រោះនិយាយដើម្បីបកាច់ប្រខូចឬក៏ធ្វើឲ្យគេឆ្លោះគ្នាឬក៏និយាយអត់ប្រយោជន៍នៅក្នុងធម៌លោកហៅថាសម្ភបលាបៈហ្នឹងអញ្ចឹងបានព្រះអង្គមិនសរសើរអ្នកដែលនិយាយច្រើនហើយអត់បានការទេ ព្រះអង្គសរសើរសំបីអ្នកនឹងនិយាយតិចក៏ដោយប៉ុន្តែបានជាប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយមុខរបរដោយកុសលធម៌អញ្ចឹងទៅហើយអ្នកដែលជួយចិត្តនិយាយនឹងវាបង្កើនឧបនិស្ស័យមួយគឺថាចង់តែនិយាយហើយចង់តែដឹងចង់តែសួរជីកឬជីកគល់ដល់ណាហើយអ្នកនឹងមិនហើយស្លង់វងលួងទៅនិស័យត្រូវគ្នានឹងជុំគ្នានិយាយរឿងគេនឹងផ្អែមមាត់ហើយបាបតាអានឹងវាមិនបានជាបុណ្យជាកុសលអីហើយយើងខាតពេលខាតវេលាអត់សូវបានមើលមកខ្លួនឯងថាយើងត្រូវកែតម្រូវអីខ្លះយើងត្រូវអភិវឌ្ឍខ្លួនឯងអីខ្លះហេបើក្នុងនាមថាជាគ្រូជាម្ដាយជាឪពុកអានឹងយើងត្រូវមើលកូនខុសត្រូវស្ដីថាអញ្ចឹងអានឹងជាតួនាទីប៉ុន្តែក្នុងន័យនេះក៏មិនមែននិយាយដើម្បីគ្រាន់តែដើម្បីនិយាយទេគឺដើម្បីឲ្យបានមនុស្សនឹងល្អឡើងវិញអានឹងជារឿងការណែនាំជាធម្មទេសនាអានឹងបានបុណ្យដល់អ្នកនិយាយវិញក្នុងចេតនាជួយគេបានល្អប៉ុន្តែបើគ្រាន់តែនិយាយដើម្បីឲ្យតែនិយាយទេអានឹងវាអត់ប្រយោជន៍ហើយបានបាបដល់អ្នកនិយាយនឹងវិញទៀតបើទោះបីយើងកើតក្នុងផ្ទៃម៉ែតែមួយក៏ដោយប៉ុន្តែវាសនារបស់យើងនឹងមិនដូចគ្នាទេនឹងអាចមកពីសម្ពាយបុណ្យយើងផ្សេងគ្នានិងការប្រឹងប្រែងរបស់យើងក្នុងពេលបច្ចុប្បន្ននឹងមិនដូចគ្នាបើបុគ្គលនឹងធ្លាប់ចិញ្ចឹមម៉ែចិញ្ចឹមឪធ្វើទានរក្សាសិលជួយសង្គ្រោះអ្នកដទៃច្រើនបុណ្យនឹងធ្វើឲ្យអ្នកនឹងមានសំណាងល្អជួបមនុស្សល្អប្តីប្រពន្ធល្អរកស៊ីក៏បានរីកចម្រើនលឿនចឹងទៅកូនខ្លះទៀតបុណ្យតិចពីអតីតមកចឹងជួនកាលរូបមិនស្អាតចូលចិត្តខឹងច្រើនទៅហើយចំណេះវិជ្ជាបញ្ញាញាណហ្នឹងក៏តិចដោយសារយើងមិនសូវសមការរៀនសូត្រហើយមិនសូវបានធ្វើទានកំណាញ់មិនសូវចិញ្ចឹមម៉ែចិញ្ចឹមឪអីពីដើមមកហ្នឹងធ្វើឲ្យជោគវាសនាអ្នកហ្នឹងទាបចឹងទៅអាហ្នឹងកម្លាំងកម្មពីអតីតប៉ុន្តែបើបុគ្គលហ្នឹងប្រឹងប្រែងរៀនសូត្រតស៊ូព្យាយាមក្នុងពេលបច្ចុប្បន្នបន្ថែមអានឹងអាចជួយយឹតយោងធ្វើឲ្យជោគវាសនានឹងបានប្រសើរបើនៅក្នុងធម៌និយាយអំពីមកងងឹតទៅវិញភ្លឺកើតមកក្រប៉ុន្តែប្រឹងប្រែងទៅធ្វើឲ្យចម្រើនជីវិតជាចុងក្រោយទៅវិញជីវិតថ្មីនេះល្អអញ្ចឹងយើងគួរគុំមានចិត្តចំណែននន្ទាឈ្នានេះគេឯងអ្នកខ្លះមិនបានអប់រំចិត្តហ្នឹងសំបីតាបងប្អូនខ្លួនឯងហ្នឹងក៏ចំណែនហើយទៅខឹងម៉ែខឹងឪថាស្រឡាញ់តាអ្នកនេះអត់ស្រឡាញ់ខ្ញុំអញ្ចឹងបានខ្ញុំក្រអញ្ចឹងបានខ្ញុំល្ងងតាមពិតទៅម៉ែឪស្រឡាញ់កូនទាំងអស់គ្នាហ្នឹងប៉ុន្តែកម្លាំងកម្មរបស់កូនហ្នឹងមិនដូចគ្នាអញ្ចឹងមិនអាចឲ្យវាសនារបស់កូននឹងបានដូចគ្នាទេទឹកចិត្តម៉ែឪនៅតែជួយហើយជួយអ្នកដែលពិបាកនឹងជួយច្រើនជាងគេទៀតផងអញ្ចឹងយើងគួររីករាយជាមួយនឹងសេចក្តីសុខការរីកចម្រើនរបស់បងប្អូនយើងហើយយើងប្រឹងប្រែងសាងបុណ្យកុសលជាមួយពុកម៉ែយើង តាមកម្លាំងធនធានធ្វើបុណ្យធ្វើកុសលចែករំលែកសេចក្តីស្រឡាញ់ទឹកចិត្តល្អភាពរួសរាយរាក់ទាក់សិលអាហ្នឹងយើងអត់មានទ្រព្យធ្វើយើងធ្វើតាមកម្លាំងរបស់យើងយើងធ្វើតាមពាក្យសម្ដីរបស់យើងមុខមាត់របស់យើងរួសរាយរាក់ទាក់ជាកម្លាំងសិលអាហ្នឹងក៏ជួយយើងឲ្យបានចម្រុងចម្រើនដែរនៅក្នុងរឿងពុទ្ធសាសនាមួយភិក្ខុមួយអង្គលោកខ្សត់បន់មិនសូវបានធ្វើទានអញ្ចឹងធ្វើឲ្យមកបួសហើយហ្នឹងក៏អត់មានញាតិញោមណានិមន្តទៅបន់ទៅទានដែរខ្សត់ណាគេមិនសូវស្គាល់បានព្រះអង្គប្រាប់ឲ្យភិក្ខុអង្គហ្នឹងអាសាយកទឹកមកដាក់កន្លែងព្រះសង្ឃលាងជើងដងទឹកសម្រាប់ព្រះសង្ឃឆាន់រៀងរាល់ថ្ងៃអញ្ចឹងទៅដោយកម្លាំងបុណ្យពេលបច្ចុប្បន្នញាតិញោមពុទ្ធបរិស័ទឃើញលោកអាសាក៏ស្រឡាញ់រាប់អាននិមន្តលោកទៅបុណ្យប្រគេនចង្ហាន់អញ្ចឹងទៅដោយកម្លាំងបុណ្យបច្ចុប្បន្នហ្នឹងឯងអញ្ចឹងម្នាក់ម្នាក់មានកម្លាំងកម្មហ្នឹងផ្សេងផ្សេងគ្នាទាំងកម្លាំងកម្មអតីតទាំងកម្លាំងកម្មបច្ចុប្បន្នយើងបានប៉ុណ្ណឹងដោយសារយើងដាំហេតុមកប៉ុណ្ណឹងអញ្ចឹងយើងគួររីករាយជាមួយបុណ្យគេហើយយើងប្រឹងសាងបុណ្យខ្លួនឯងឲ្យបានច្រើនពាក្យសម្ដីរបស់អ្នកដទៃបើយើងធ្វើទុកក្នុងចិត្តខុសទំនងអាចនាំឲ្យយើងមួម៉ៅក្តៅក្រហាយខឹងមិនបាននិយាយអញ្ចឹងខ្ញុំមិនមែនចឹងទេមិនបលឹះមិនប្រកាច់ប្រខូចអីចឹងទៅពេលខ្លះដូចថាគាត់មិនពេញចិត្តនឹងយើងអញ្ចឹងយើងធ្វើអីក៏ខុសដែរចំណុចខ្សោយចាប់កំហុសនិយាយបលឹះឬក៏ប្រកាច់ប្រខូចទៅទៀតក៏មានដែរចឹងបើយើងត្រូវនិយាយប្រាប់ពីខ្លួនយើងថាខ្ញុំចេះទេមិនមែនចឹងទេប្រហែលជាបងយល់ច្រឡំហើយអីចឹងទៅហើយបើគាត់ស្ដាប់បានអាហ្នឹងក៏ជារឿងល្អបើគាត់នៅប្រកាន់មាំខឹងប្រកាច់ប្រខូចអាហ្នឹងគាត់ជាអ្នកបាបទេចិត្តគាត់នឹងប្រឡាក់ដោយអកុសលហើយគាត់មួម៉ៅគាត់ស្ពាយបាបនឹងទៅតាមខ្លួនគាត់ហើយហើយយើងល្អមិនល្អយើងដឹងខ្លួនយើងក្នុងធម៌លោកថាសុទ្ធិអសុទ្ធិបច្ចតាំងនាញោអញ្ញាវិសោទយេយើងស្អាតមិនស្អាតបរិសុទ្ធមិនបរិសុទ្ធយើងខ្លួនឯងជាអ្នកដឹងគេអ្នកដទៃមិនអាចមកប្រឡាក់ចិត្តយើងឲ្យបាបឲ្យបុណ្យបានទេវាអាចដែរថាយើងមានបាបកម្មពីអតីតមកធ្លាប់កាច់ប្រខូចពីអ្នកណាមកបានយើងត្រូវគេកាច់ប្រខូចបន្ថែមបន្ថយអីចឹងទៅហើយបើយើងមួម៉ៅក្តៅក្រហាយខឹងជេរបចោអីទៅវាបានបាបថ្មីថែមអាបាបចាស់បាបចាស់ហើយមួម៉ៅក្តៅក្រហាយហ្នឹងជាបាបថ្មីវាបកកម្មពៀវរាទៅមុខម្យ៉ាងទៀតអាត្មាថាអ្នកនិយាយហ្នឹងក៏គួរពិចារណាដែរកុំឲ្យមានមាត់ចេះតែនិយាយតប្រេះតផ្ដាស់មិនបានគិតអាណិតទៅដល់តិចអ្នកស្ដាប់ផងណាពេលខ្លះមិនដឹងរឿងអីគេប្រកាសទេប៉ុន្តែស្មានទៅថាទៅដូចជាយើងនឹងដឹងណាស់អញ្ចឹងយើងគួរពិចារណាថាបើគេនិយាយដាក់យើងអញ្ចឹងតើយើងមានអារម្មណ៍យ៉ាងម៉េចដែរហើយគេក៏មានចិត្តអញ្ចឹងដែរជាពុទ្ធជនដូចគ្នានឹងវាអញ្ចឹងហើយតែកាលណាយើងនិយាយពាក្យមិនល្អមិនពិតពលឹះទៅវានាំឲ្យប្រេះឆាមើលមុខគ្នាមិនចំមានដូចចិត្តនឹងប្រេះស្រាំទៅមិនងាយធ្វើការងារជាមួយគ្នាបានល្អទេវាតលថាចេះអត់ឱនយោគយល់ស្រឡាញ់អនុគ្រោះហើយបើនិយាយហ្នឹងក៏ក្នុងន័យណែនាំជួយតម្រែតម្រង់ឲ្យបានចម្រើនទៅមិនមានក្នុងន័យថាបំផ្លិចបំផ្លាញឲ្យអន្តរាយរឿងចំណែនឈ្នានីសអីទេ ចង់ឲ្យតែបានចម្រុងចម្រើនទៅអញ្ចឹងអានឹងយើងសុខចម្រើនទាំងអស់គ្នាបើបុគ្គលនឹងធ្លាប់ទទួលរងការគំរាមកំហែងធ្វើបាបវាយទាត់ធាក់ឬក៏ធ្វើបាបផ្លូវចិត្តឬក៏អ្នកនឹងធ្លាប់ឆ្លងកាត់របបឃោឃៅកាប់សម្លាប់ឬក៏ជួបគ្រោះថ្នាក់ណាគួរឲ្យរន្ធត់បាត់បង់មនុស្សជាទីស្រឡាញ់ចឹងអារម្មណ៍នឹងវាធំក្នុងធម៌លោកហៅអតិមហន្តារម្មណ៍វាធ្វើឲ្យយើងចងចាំក្នុងចិត្តបានយូរហើយវាងាយនឹងប៉ះពាល់ផ្លូវចិត្តទៅថ្ងៃក្រោយទៀតមានរឿងមានហេតុអីតិចតួចសំឡេងខ្លាំងអីតិចតួចធ្វើឲ្យអ្នកនឹងឆាប់តក់ស្លុតឬក៏អ្នកនឹងចូលចិត្តគិតច្រើនព្រួយច្រើនបារម្ភច្រើនរឿងដែលមិនទាន់មកដល់នឹងចេះតែភ័យព្រួយបារម្ភឬក៏ចូលចិត្តដេកក្តៅក្រហាយស្ដាយក្រោយរឿងដែលហួសទៅហើយក៏វាធ្វើឲ្យចិត្តនឹងក្រៀមហើយងាយនឹងធ្លាក់ចូលទៅក្នុងភាពភ័យខ្លាចហ្នឹងអញ្ចឹងវាតើឲ្យយើងមានសតិមានស្មារតីហ្នឹងជាប្រចាំនៅក្នុងខ្លួនយើងកុំឲ្យសូវវាកុំសូវឲ្យវាដើរលេងទៅអតីតកាលឬក៏ទៅអនាគតច្រើនពេកដេកដើរឈរអង្គុយនិយាយស្ដីស្លៀកពាក់នឹងឲ្យស្មារតីនៅខ្លួនហ្នឹងកុំឲ្យមានតែខ្លួនណាឲ្យព្រលឹងចេញទៅបាត់ហ្នឹងខ្មែរយើងឃើញអ្នកភាំងភាំងហ្នឹងដូចថាព្រលឹងអត់សូវនៅខ្លួនណាអញ្ចឹងវាតើទាញស្មារតីទាញចិត្តហ្នឹងមកនៅនឹងសកម្មភាពដែលយើងធ្វើជាប្រចាំហ្នឹងហើយបើចិត្តហ្នឹងវានឹកដល់រឿងអតីតកាលកន្លងហួសទៅហើយអញ្ចឹងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តគិតទេវាកើតហើយវារលត់ទៅវិញឯរឿងហ្នឹងវាផុតបាត់ទៅហើយអញ្ចឹងបើវាព្រួយរឿងដែលមិនទាន់មកដល់ស្មារតីហ្នឹងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តភ័យដែរបារម្ភដែរវាកើតហើយវារលត់ទៅវិញឯរឿងហ្នឹងមិនទាន់មកដល់ទេចាំពេលជួបវាចាំយើងដោះស្រាយវាហើយចិត្តហ្នឹងមកបំពេញការងារក្នុងពេលបច្ចុប្បន្នហ្នឹងរឿយរឿយដំបូងឡើយយើងអត់ឈ្នះវាទេចិត្តហ្នឹងវានៅតែគិតព្រួយគិតស្ដាយវិលវល់ចឹងហើយប៉ុន្តែវាភ័យវាព្រួយវាស្ដាយក៏វាតាមបាតុភូតរបស់ចិត្តចឹងទៅប៉ុន្តែយើងកំណត់ដឹងថាអូវាគ្រាន់តែជាចិត្តភ័យទេវាកើតហើយវារលត់ទៅវិញហើយកុំដេកព្រួយជាមួយអាចិត្តភ័យហ្នឹងតាព្រួយមួយវាមួម៉ៅមួយវាវារត់តែបានចិត្តតែអញ្ចឹងហៅវាត្រឡប់មកវិញឲ្យវាមកនៅនឹងបច្ចុប្បន្នបំពេញការងារណាដែលយើងត្រូវធ្វើហើយប្រាប់ខ្លួនឯងថាឥឡូវរឿងអតីតកាលហ្នឹងហួសហើយហួសហើយតែធ្វើម៉េចក៏កែមិនកើតដែរយកវាជាមេរៀនហើយនឹងរឿងអនាគតកាលចាំដល់ពេលចាំជួបចាំដោះស្រាយយើងរៀបចំនៅតែរៀបចំហ្នឹងប៉ុន្តែរឿងអនាគតយើងមិនអាចទស្សន៍ទាយបាន 100% ទេអញ្ចឹងបើប្រឹងឲ្យអស់ពីចិត្តពីថ្លើមថ្ងៃហ្នឹងឲ្យហើយបើថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងមិនមែនថាមិនឲ្យប្រុងប្រៀបវាប្រុងប្រៀបប៉ុន្តែក៏មិនឲ្យលក់ខ្លួនទៅឲ្យអនាគតកាលដេកភ័យដេកព្រួយរហូតដែរបើចិត្តវាភ័យកាក់ឡើងកំណត់ដឹងថាអូនេះចិត្តភ័យមកវាមកបន្លាចអញវាគ្រាន់តែជាចិត្តទេកើតហើយរលត់ទៅវិញកើតហើយរលត់ទៅវិញប៉ុណ្ណាអញ្ចឹងយើងអត់ខ្លាយទៅជាជនរងគ្រោះរបស់ចិត្តភ័យហ្នឹងយើងខ្លាយទៅជាប៉ូលីសតាមមើលចិត្តភ័យហ្នឹងវិញ វានៅតែមកហ្នឹងយើងមិនអាចយកឈ្នះវាភ្លាមភ្លាមបានទេវាត្រូវការពេលវេលាអប់រំកាយវិចារចិត្តញ៉ាំគេងឲ្យបានត្រឹមត្រូវសម្រាកសម្រានឲ្យបានស្រួលបួលព្រោះពេលវេលាសម្រាកសម្រានហ្នឹងក៏មានឥទ្ធិពលខ្លាំងមកលើផ្លូវចិត្តរបស់យើងដែរហើយនឹងអឺសាដកដង្ហើមធ្វើសមាធិស្ដាប់ធម៌ហាត់ប្រាណហើយនឹងចូលទៅក្នុងព្រៃធម្មជាតិទៅកុំឲ្យនៅស្មុកស្មុកអាហ្នឹងវាស្រឡាញ់មនុស្សណាដែលចូលនៅចូលស្មុកស្មុកហ្នឹងវាចូលចិត្តមនុស្សហ្នឹងអញ្ចឹងមានឱកាសប្រស្រ័យតាក់ទងជាមួយមនុស្សដែលជាកល្យាណមិត្តក៏អាចជួយយើងហើយបើពិបាកខ្លាំងត្រូវទៅជួបពេទ្យដើម្បីជួយមានថ្នាំអីចឹងអញ្ចឹងយើងរក្សាសុខភាពផ្លូវកាយផងផ្លូវចិត្តផងហើយរៀនមិនជាជនរងគ្រោះរបស់ចិត្តភ័យព្រួយហ្នឹងឯងអាហ្នឹងយើងអាចធូរស្រាលតិចម្ដងតិចម្ដងខកចិត្តវាកើតមកពីសេចក្តីប្រាថ្នារបស់យើងវាខ្ពស់ហើយដល់ពេលលទ្ធផលដែលបានមកវាទាបវាតិចអញ្ចឹងធ្វើឲ្យខកបំណងទៅឧទាហរណ៍ថាយើងចង់បាន10000ស្រាប់បានតែ5000ចង់ឲ្យគេស្ដាប់យើងធ្វើតាមយើងឲ្យគេធ្វើមិនតាមចិត្តយើងចង់ឬក៏យើងជួយគេហើយអស់ពីចិត្តពីដើមស្រាប់អាអ្នកនឹងវាយប្រហារបកាច់ប្រខូចយើងវិញចង់ខកចិត្តធ្លាក់ថ្លើមហ្នឹងយើងតើមានបញ្ញារៀនពន្យល់ប្រាប់ខ្លួនឯងថាអ្វីអ្វីវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេចឹងហើយជីវិតនឹងវាមានពេលខ្លះបានពេលខ្លះមិនបានចឹងឯងវាមាន up and down ចឹងចឹងយើងទទួលស្គាល់ថានឹងជាផលឧទាហរណ៍ថាយើងចង់បាន10000ស្រាប់ក៏វាបាន5000 5000ហ្នឹងជាផលហើយផលហ្នឹងវាកើតមកអំពីហេតុដែលនាំឲ្យបានផលហ្នឹងប៉ុណ្ណឹងវាអត់អាចមានអីលើសពីហេតុដែលយើងបានសាងមកទេយើងសាងមកប្រហែលយើងបានមកប៉ុណ្ណឹងយើងប្រឹងប្រែងតស៊ូបុណ្យយើងមានប៉ុណ្ណឹងបុណ្យយើងមាន5000ហ្នឹងអញ្ចឹងយើងទទួលស្គាល់ថាហ្នឹងវាជាផលនៃការប្រឹងប្រែងផលនៃបុណ្យរបស់យើងហើយយើងនៅខ្វះខាតចំណុចណាខ្វះខាតការប្រឹងប្រែងខ្វះខាតចំណេះជំនាញខ្វះខាតធនធានមនុស្សខ្វះខាតចំណេះវិជ្ជាហ្នឹងយើងបន្ថែមទៅបន្ថែមពីលើផលដែលយើងទទួលបានហ្នឹងយើងបណ្ដុះហេតុថ្មីដើម្បីទទួលបានផលថ្មីហើយបើយើងអង្គុយមួម៉ៅក្តៅក្រហាយជេរបតិចមកពីវាមកពីចេះមកពីចុះអានឹងយើងដូចអង្គុយជេរផលណាផលហ្នឹងស្រូវហ្នឹងវាបាន1ហិកតាវាបាន3តោនអញ្ចឹងចុះឧទាហរណ៍ហើយយើងអង្គុយជេរផលហ្នឹងផលវានៅតែ3តោនអញ្ចឹងដែរទេបើយើងចង់បានផលថ្មីវាតតែយើងមានបច្ចេកទេសថ្មីដើម្បីបានផលថ្មីហ្នឹងអាហ្នឹងយើងប្រឹងប្រែងទៅយកអ្វីដែលមានហ្នឹងអ្វីដែលមានហ្នឹងជាមូលដ្ឋានសម្រាប់អភិវឌ្ឍផលថ្មីទៀតអ្នកខ្លះកើតមកដូចថាមិនបានល្អប្រសើរដូចគេរូបក៏មិនស្អាតរៀនក៏មិនសូវបានចេះហើយរកស៊ីអីក៏មិនសូវទៅមុខហើយដល់អញ្ចឹងតាំងប្រៀបធៀប បងប្អូនគេគ្រាន់បើអញដូចជាយ៉ាប់យឺនឬក៏ថាមានប្តីមានប្រពន្ធទៅក៏មិនសំប្រកបទៅបែកបាក់ព្រាត់ប្រាសឆ្លោះប្រកែកមានកូនមកតំណាត់តំណែងកូនមិនស្ដាប់មិនធ្វើតាមកន្លងធម៌អីចឹងហើយអញ្ចឹងតូចចិត្តនឹងវាសនាមិនបានអញ្ចឹងមិនបានអញ្ចឹងមិនបានខ្ញុំពិបាកជាងគេអានឹងបើគិតតាមផ្នែកកម្មផលអានឹងវាមានតំណាក់តំណងមកមានកម្មចាស់មកហើយវាមានកម្មថ្មីផងកម្មចាស់ឧទាហរណ៍ថាយើងមិនបានសមឧបនិស្ស័យរៀនសូត្រមកអញ្ចឹងបច្ចុប្បន្នហ្នឹងរៀនចេះមិនទៅមុខហើយមិនបានសូវធ្វើទៀនចាំម៉ែចាំឪមករកស៊ីវាមិនសូវឡើងហើយបើត្រូវធ្លាប់កុហកបោកប្រាស់កឹបកេងគេទៀតមកដាក់ទៅចេះតែឡងចុងទៅមិនសូវជាចម្រុងចម្រើនទេហើយបើធ្លាប់និយាយប្រកាច់ប្រខូចអេកអូចធ្វើឲ្យអ្នកដតីបែកបាក់ព្រាត់ប្រាសកូនបានមកគេមិនសូវស្ដាប់ប្រកបយើងធ្វើការងារនិយាយស្ដីអីទៅមិនជាមនុស្សមានទឹកមាត់ប្រៃទេនិយាយចោលគេមិនយកចិត្តទុកដាក់ទេអាហ្នឹងវាមានផលកម្មអញ្ចឹងមកផ្នែកហើយប៉ុន្តែវាមានកម្មបច្ចុប្បន្នដែលយើងអាចធ្វើហើយយើងអាចផលិតផលថ្មីជាប្រយោគសម្បត្តិកិច្ចការដែលយើងត្រូវធ្វើពេលបច្ចុប្បន្នហ្នឹងឲ្យល្អដូចជាភិក្ខុមួយព្រះអង្គលោកមិនសូវបានធ្វើបុណ្យពីមុនមកអញ្ចឹងបួសហើយក៏មិនសូវមានចង្ហាន់ឆាន់មិនសូវមានញាតិញោមស្គាល់ដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យលោកឧស្សាហ៍យកទឹកលាងជើងហ្នឹងមកដាក់សម្រាប់ព្រះសង្ឃលាងជើងមុននឹងឡើងកុដិឡើងសាលាហើយនឹងដាក់ទឹកឆាន់សម្រាប់ព្រះសង្ឃទូទៅក្នុងក្អមក្នុងពាងអីចឹងទៅអញ្ចឹងលោកឧស្សាហ៍ធ្វើរាល់ថ្ងៃសកម្មភាពបច្ចុប្បន្នជាបុណ្យកុសលអំពើល្អចរិយាមារយាទហ្នឹងល្អហ្នឹងធ្វើឲ្យពុទ្ធបរិស័ទមកឃើញលោកស្រឡាញ់លោកអាណិតលោកអញ្ចឹងបុណ្យបច្ចុប្បន្នហ្នឹងធ្វើឲ្យគេចូលចិត្តរាប់អានលោកហើយលោកក៏សម្បូរដោយលៀបតាមកម្លាំងបុណ្យពីបច្ចុប្បន្នហ្នឹងទៅអញ្ចឹងយើងជួបរឿងមិនល្អហ្នឹងយើងចាត់ទុកថាវាជាការធ្វើប្រហែសរបស់យើងមិនបានពិចារណាត្រឹមត្រូវរើសបុគ្គលហ្នឹងយើងចាត់ទុកថាវាជាផលបាបចាស់ទៅចាស់ជួបរឿងត្រូវខាតបង់អញ្ចឹងណាហើយចាស់យើងអរគុណអ្វីដែលមានពេលបច្ចុប្បន្ននេះអរគុណពុកអរគុណម៉ែដែលបានចាំបីបាច់ថែរក្សាខ្ញុំឲ្យមានជីវិតត្បិតថាខ្ញុំមិនមានវាសនាល្អដូចកូនគេផ្សេងប៉ុន្តែបានពុកម៉ែជួយមើលថែចាំឲ្យខ្ញុំមានជីវិតប៉ុណ្ណឹងខ្ញុំប្រើជីវិតហ្នឹងជាមូលដ្ឋានប្រឹងប្រែងដើម្បីឲ្យជីវិតហ្នឹងបានថ្កុំថ្កើងអត់ទៅដាក់កំហុសបន្ទោសអ្នកនេះបន្ទោសអ្នកនោះមកពីម៉ែហ្នឹងមកពីអ្នកនេះមកអ្នកពីអ្នកនោះអីទេថាមនុស្សយើងវាមានសម្ពាយកម្មសម្ពាយបុណ្យហ្នឹងផ្សេងផ្សេងគ្នាមកអញ្ចឹងយើងមានប៉ុណ្ណឹងយើងអភិវឌ្ឍពីអ្វីដែលយើងមានហ្នឹងធ្វើដំណើរទៅមុខទៀតដោយសតិបញ្ញាស្មារតីការខ្សែផ្គប់ល្អការគ្រប់គ្រងចិត្តឲ្យបានត្រឹមត្រូវការត្រេះរិះពិចារណាហើយការសិក្សារៀនសូត្រឲ្យបានច្រើនអានឹងយើងអាចរៀបចំជីវិតនឹងបានល្អទៅមុខហើយអញ្ចឹងយើងកុំចាំបាច់ថាបន្ទោសគេបន្ទោសឯងតូចចិត្តនឹងចេះចុះអីអានឹងជាផលវិបាកកម្មចុះអញ្ចឹងហើយយើងផលិតកម្មថ្មីដើម្បីទទួលបានផលថ្មីមកវិញអានឹងយើងអ្នកទទួលខុសត្រូវខ្លួនយើងយើងអត់អាចអង្គុយកើតទុកហើយស្រាប់តែសង្ឃឹមថាចាំបានផលល្អបានទេអ្នកខ្លះហ្នឹងងាយនឹងប៉ះពាល់អារម្មណ៍ឆាប់ឆេវឆាវនិយាយសម្ដីប៉ះពីអីតិចបន្តួចឆាប់យកមកដាក់ខ្លួនហើយ ប្រកាន់ខឹងអោបអាពាក្យសម្ដីនៅក្នុងចិត្តដូចភ្លើងអញ្ចឹងហ្នឹងវាអាចតកតងនឹងឧបនិស្ស័យទលាប់ចូលចិត្តសំអាខឹងហ្នឹងតិចតិចទីពីដើមមកថាអីតិចប្រុងប្រាវទាស់ចិត្តអីតិចមុងម៉ាំងទៅវាសំដូចយើងសំលុយក្នុងធនាគារអញ្ចឹងវាអាចតកតងនឹងសម្ពាធការងារច្រើនដល់ពេលវាធ្ងន់ទៅយើងធ្វើអត់អស់វាអស់កម្លាំងកាយកម្លាំងចិត្តក៏ឆាប់ឆេវឆាវដែរវាអាចតកតងនឹងជំងឺផ្លូវកាយឈឺច្រើនអញ្ចឹងធ្វើឲ្យរាងកាយទ្រុឌទ្រោមសតិអារម្មណ៍ហ្នឹងវាខ្សោយអញ្ចឹងវាប៉ះឆាប់ឆេវឆាវអឺជំងឺផ្លូវចិត្តរ៉ាំរ៉ៃយូរអង្វែងមកក៏ងាយនឹងធ្វើឲ្យមនុស្សនឹងធ្លាក់ក្នុងអន្លង់មួម៉ៅឆេវឆាវច្រើននឹងអញ្ចឹងយើងត្រូវព្យាយាមព្យាបាលពីគ្រប់មុំខ្លួនឯងដឹងថាជាមនុស្សមួម៉ៅឆេវឆាវចាប់ផ្ដើមមានស្មារតីថាអូអញដើរផ្លូវហ្នឹងខុសហើយវាប៉ះពាល់ទាំងខ្លួនឯងប៉ះពាល់ទាំងអ្នកនៅជុំវិញយើងស្ដាប់ពធអប់រំចិត្តមានពេលនៅអឺកន្លែងរៀងស្លាស់ហើយនឹងដកដង្ហើមវែងវែងហើយយើងកុំសូវនៅក្នុងកន្ទប់បិទចិត្តឈឹងពេកពីព្រោះតែនៅក្នុងកន្ទប់បិទចិត្តឈឹងខ្វះអុកស៊ីហ្សែនធ្វើឲ្យខួរក្បាលនឹងឆាប់មួម៉ៅឆាប់ stress ឆាប់ឆេវឆាវដែរបើកប្អួចយកពលឺយកខ្យល់អាកាសឲ្យបានគ្រប់គ្រាន់ហើយមានពេលអាចជួបពិភាក្សាជាមួយមិត្តភ័ក្តិល្អជាកល្យាណមិត្តឲ្យគេជួយដាស់តឿនហើយនឹងស្ដាប់ធម៌ធ្វើទុកក្នុងចិត្តឲ្យត្រូវទំនងកំណត់ដឹងថាជីវិតហ្នឹងវាមានបញ្ហាចឹងឯងស្អីស្អីវាមិនមែនចេះតែបានតាមចិត្តយើងចង់រហូតទេមានខន្តីមានអត់ធន់មានស្មារតីនឹងរំលឹកខ្លួនឯងថាអញ្ចឹងជីវិតហ្នឹងហើយបើឈឺព្យាបាលទៅឈឺកាពះឈឺពោះវៀនបើអ្នកខ្លះកាត់ប្រមាត់ក៏ឆាប់ឆេវឆាវបើមានផ្ទៃពោះត្រូវប្រសូតបុតឬក៏វះអីហ្នឹងក៏ឆាប់រងផ្លូវចិត្តហ្នឹងណាបើអ្នកនៅជុំវិញខ្លួនមិនដឹងទេឃើញគាត់ឆាប់ឆេវឆាវអញ្ចឹងហើយអត់ដឹងថានឹងដោយសារឥទ្ធិពលរបស់ជំងឺហើយអឺធ្វើឲ្យគាត់ទាស់ចិត្តអានឹងឆាប់ធ្លាក់ក្នុងរងវិបត្តិផ្លូវចិត្តហ្នឹងអញ្ចឹងបើមានជំងឺផ្លូវកាយព្យាបាលហើយសម្រួលចិត្តទៅកុំឲ្យភ័យកុំឲ្យតក់ស្លុតអូដូចថាញីញ័រពេកវាធ្វើឲ្យរោគទាំងផ្លូវកាយទាំងផ្លូវចិត្តហ្នឹងអឺដុនដាបហើយវាត្រូវការការជួយឧបត្ថម្ភពីអ្នកជុំវិញហ្នឹងជាក្រុមគ្រួសារអ្នកនៅចិត្តនឹងឯងដែលធ្វើឲ្យប៉ះពាល់អារម្មណ៍ជាងគេនិយាយភាសាសាមញ្ញហើយបើនិយាយក្នុងធម៌ដូចថាវាធ្វើឲ្យចិត្តនឹងឆេវឆាវហ្នឹងកើតទោសៈហ្នឹងគឺអ្នកនៅក្បែរអារម្មណ៍ដែលនៅក្បែរហ្នឹងតោះតែយើងស្វែងយល់ថាអូគាត់មានបញ្ហាអញ្ចឹងកុំឲ្យធ្វើអីដែលធ្វើឲ្យប៉ះពាល់ធ្វើឲ្យទាស់ចិត្តគាត់ណាបើនៅក្នុងភាសាពេទ្យគេហៅ family therapy ព្យាបាលជាលក្ខណៈគ្រួសារឬក៏បើប្តីប្រពន្ធឆ្លោះគ្នាអញ្ចឹងគេមិនហៅតែប្តីហៅប្រពន្ធហៅទាំងពីរគេហៅ couple therapy ព្យាបាលទាំងលក្ខណៈប្តីប្រពន្ធគ្រួសារអញ្ចឹងហើយបើវាមានបញ្ហារហូតដល់ថ្នាក់គេងមិនលក់អីទៀតដល់នឹងត្រូវការជួបពេទ្យដើម្បីជួយពិគ្រោះយោបល់មានថ្នាំមានអីជួយសម្រួលពេលដែលវាពិបាកខ្លាំងអានឹងត្រូវការជួបពេទ្យហើយអាអេយ៉ាបតរស់នៅប្រចាំថ្ងៃឧទាហរណ៍ថាកុំឲ្យនៅស្មុកស្មុកស្មាញស្មាញសំកុកនៅនឹងបន្ទប់អត់ចេះហាត់ប្រាណអីទេអានឹងវាធ្វើឲ្យប្រព័ន្ធរាងកាយឈាមវាអត់រត់ហើយ អុកស៊ីហ្សែនវាអត់គ្រប់ដល់អញ្ចឹងវាធ្វើឲ្យយើងទ្រុឌទ្រោមទាំងផ្លូវកាយទាំងផ្លូវចិត្តនឹងវាពាក់ព័ន្ធគ្នាអញ្ចឹងតើតែយើងផ្សំផ្គុំទាំងអស់ទាំងសុខភាពផ្លូវកាយទាំងមនុស្សជុំវិញខ្លួនទាំងថ្នាំពេទ្យហើយនឹងទាំងការស្វែងយល់ពីដំណើរនៃធម្មជាតិយើងគិតថាហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងឯងបានខ្លះបានខ្លះគេនិយាយល្អខ្លះមិនល្អខ្លះជារឿងធម្មតាហើយមានស្មារតីជាប្រចាំខឹងកើតឡើងក៏ដឹងទៅអូអញខឹងហើយអញ្ចឹងចាប់ផ្ដើមដូរអារម្មណ៍ចាប់ផ្ដើមទៅរកអ្នកណាជជែកពិភាក្សាទៅក្រៅដកដង្ហើមសិនទៅហើយបានចាប់ផ្ដើមពិចារណាមើលមូលហេតុថាម៉េចបានវាមានរឿងនឹងចឹងឡើងកើតឡើងហើយយើងដោះស្រាយបន្តិចម្ដងបន្តិចម្ដងអាហ្នឹងយើងអត់សូវដុតខ្លួនឯងបើយើងមួម៉ៅក្តៅក្រហាយប្រុងប្រើទៅក្តៅទាំងយើងក្តៅទាំងអ្នកនៅក្បែរយើងអ្នកខ្លះហ្នឹងនិយាយប៉ះមិនបានលើសលួសឬក៏គេប្រាប់កំហុសខុសឆ្គងចេះមួយចុះមួយហ្នឹងគឺតែច្រឡោតតោតតងតងតាំងមកវិញមកអើយមិនចេះថាអើយមនុស្សវាមានពេលខុសវាមានពេលត្រូវអញ្ចឹងគេប្រាប់យើងមានឱកាសបានកែប្រែកំហុសធ្វើឲ្យបានល្អជាងមុនទៅធ្វើជាមនុស្សងាយបដៅទៅអត់អញ្ចឹងទេខុសហើយនៅដូចថាប្រឡែប្រឡប់និយាយបវិចពវៀងយកត្រូវខ្លួនឯងនឹងទៀតអានឹងបើនៅក្នុងធម៌លោកហៅទុបចោមនុស្សពិបាកបដៅមានមានះច្រើនប្រកាន់ច្រើនអញធំអញត្រូវអញខ្លាំងហើយមើលងាយគេហើយមានពុទ្ធបុត្រមិនសូវស្មោះត្រង់ស្មោះសរទេហើយធ្វើការងារមិនចុះសម្រុងគ្នាទេហើយមិនអាចកាន់ការងារធំបានទេតើអ្នកដែលរៀងស្អាតកាយស្អាតចិត្តមានខន្តីអត់ធន់ចេះដាក់មានះនឹងចុះមកអានឹងបានទៅធ្វើមេគេកើតហើយបើនៅតងតាំងលមងលម៉ាំងថាមបានអញ្ចឹងវាបានតែប៉ុណ្ណឹងទៅណាក៏នៅតែអញ្ចឹងពីព្រោះការងារធំទទួលខុសត្រូវច្រើនវាត្រូវមានសមត្ថភាពគ្រប់គ្រងផ្លូវចិត្តនឹងក៏ខ្ពស់ដែរទើបធ្វើជាមេគេបានបើមិនចឹងទេវាខូចការគេមិនស្ដាប់ឬក៏កើតទៅជាចំនួនប្រេះឆាបែកបាក់ក្នុងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងអញ្ចឹងវាតលយើងគិតថាគេប្រាប់កំហុសយើងនឹងដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងណាដើរទៅក្នុងទីសាធារណៈយើងយើងអរគុណគេខ្ញុំអត់ដឹងខ្ញុំមើលមុខខ្លួនឯងអត់ឃើញយើងទៅលុបទៅលាងអីចេញទៅយ៉ាងណាអ្នកដតីប្រាប់កំហុសនឹងដូចជាកញ្ចក់មើលមកលើយើងនឹងហើយបើឧទាហរណ៍ថាគេនិយាយនឹងវាត្រូវយើងអរគុណគេទៅហើយបើថានិយាយនឹងវាពលឹះបកាច់បខូចយើងអាណិតគាត់ថា ហេតុអីបានយកបាបអញ្ចឹងការងារធ្វើមិនព្រមធ្វើមិនគួរមកយកបាបដាក់ខ្លួនដាក់មាត់អញ្ចឹងហើយក៏មិនទៅចងគំនុំមួម៉ៅខឹងគាត់ដែរនឹកអាណិតគាត់ថាគាត់ស្ពាយបាបទៅតាមខ្លួនគាត់ហ្នឹងអញ្ចឹងវាតលរៀនមានខន្តីរៀនចេះទម្លាក់មានះនឹងចុះក្រោមរៀនស្ដាប់គេរៀនស្មោះត្រង់ហើយអឺបើថាខុសអូយខ្ញុំសុំទោសហើយខ្ញុំវាភ្លាត់ពេលហ្នឹងអាហ្នឹងល្អហ្មងចតចរិតហ្នឹងคล้ายទៅជាមេគេបានមិនជាអ្នកប្រឡែប្រឡប់អាហ្នឹងគេគេដឹកនាំគេមិនបានទេអញ្ចឹងតើទម្លាក់អាហ្នឹងកុំធ្វើជាមនុស្សប៉ះមិនបានអាហ្នឹងទើបយើងអាចចម្រើនដោយចំណេះដឹងចម្រើនដោយបុណ្យកុសលហើយរស់នៅជាមួយគ្នានឹងបានសុខសប្បាយជាមួយគ្នា Thank